就看不到菲律宾到底蛮差的。他说如果投资者他想要在现在投资，他们会得到很多的利益吗？那就我们的项目来讲，刚刚我讲的是大环境，那据我们的本身项目条件来讲的话，我们的性价比比较高，就是 cost performance 比较高，所以呢，当你取得的成本比较低的时候，你当然你的获利空间会比较大。比如说我买一块土地，20块涨到30块简单嘛，但是你200块涨到300块会比较难，一样的意思，我们的房子一间才5万多，要涨到6、7万很简单。现在外面一间都要7、8万以上了，那在我们的这个点取得，那包括我们建筑物的外观，包括我们的 property service management 这些配套来支撑它，让它的价值会很快的往上升。好。这样说起来，អ្វីដែលគាត់បានប្រាប់មិញហ្នឹងគឺនៅពេលដែលស្ថានភាពជាទូទៅប៉ុន្តែឥឡូវនេះគឺគាត់ចង់សង្ខេបតកតងជាមួយនឹងគម្រោងតដែរថាមានផលចំណេញខ្លះដោយសារតែទី1ទីតាំងគម្រោងហ្នឹងគឺនៅក្បែរជាមួយនឹងទីតាំងដែលកំពុងអភិវឌ្ឍតែម្ដងប៉ុន្តែតម្លៃខុនដូគឺជាតម្លៃខុនដូមួយដែលស្ថិតចាប់ពី50,000ជាងឯងហើយតម្លៃហ្នឹងផងដែរគឺវាបានជួយឲ្យអ្នកទិញគាត់មានលទ្ធភាពខ្ពស់ក្នុងការទិញគាត់អាច afford ទិញបានហើយគាត់បានរស់នៅទីតាំងដែរតម្លៃធូរថ្លៃលក្ខខណ្ឌនៃការគ្រប់គ្រងអាចារ្យអត្រគ្រប់គ្រងអគារនឹងល្អហើយផាសុកភាពបូករួមជាមួយនឹងបរិស្ថានជុំវិញហ្នឹងគឺក្នុងតម្រង high class还有一点我想说的就是说当我们的一间房子呢比如说五万多块好了我们要租只要租450块一年就可以有10个点的租租回报率那其他外面的项目专打说 GRR 这些啊，他们每一年也才给个6个点、7个点，最好的话大概8个点。那我们这种的话，5万多块取得，450块出租，随随便便10个点，十个点容易之外呢，450块是谁都租得起，所以你不用特别去找很有钱的人，或是少数的这些人口来去租给他们，450块是谁都可以租，那这样出租率就会很高，资产容易升值。ចំណុចពិសេសមួយទៀតពាក់ព័ន្ធជាមួយនឹងខាងគម្រោងគាត់ផងដែរដូចខ្ញុំបានលើកឡើងមុននឹងអញ្ចឹងគឺតកតងជាមួយនឹងតម្លៃរបស់យើងគឺស្ដាប់ពី50,000ជាងឡើងអញ្ចឹងទីមួយគឺអ្នកដែលអាចនោះនៅបានជាពិសេសគឺប្រជាជនខ្មែរយើងតែម្ដងគាត់មានលទ្ធភាពក្នុងការទិញហើយសម្រាប់អ្នកវិនិយោគផងដែរដោយសារតែយើងចំណាយជាមួយ50,000ជាងយើងអាចជួលទៅវិញក្នុងតម្លៃខុនដូមួយយូនីតជាមួយ450ទម្រង់ប៉ុណ្ណឹងអញ្ចឹង return ដែលគាត់បាន invest ហើយបាន return មកវិញនឹងវាជុំវិញប្រហែលជា 10% ប្រចាំឆ្នាំហ្នឹងអញ្ចឹងវាងាយស្រួលមែនតើសម្រាប់ឲ្យអ្នកដែលទិញ invest ឬមួយក៏អ្នកដែលគាត់ទិញចង់នោះនៅហ្នឹងគាត់មានអារម្មណ៍ថាគាត់ដាក់ទៅគាត់មានផលចំ